រាបសួរ ចា ជម្រាបសួរហើយសុខសប្បាយជាទេ សុខសប្បាយអើយទេ អត់អីទេណោះ ចា រៀងបែកញើសបន្តិច បែកញើស ដើរ ដើរបែកញើសប្រងជួន បាទ យើងសិន ព្រឹកមិញធ្វើការងារច្រើនណាព្រឹកមិញ ក្រោក ទៅធ្វើការអត់ អត់បានទៅទេ អត់បាន ឈឺដៃពេកតែឯងខ្ញុំសុំស្រាកមួយថ្ងៃដល់ផ្ទះក៏បានធ្វើដែរដើរទៅដើរមកឃើញត្រាំត្រាំត្រាំ រៀនស្រាប់ អង្គុយវិញសិនអង្គុយវិញសិនទៀតបានបោបានក្នុងផ្ទះរៀបចំទីបោបោកូនថាម៉ែទៅសាសិនទៅសាវិញធ្វើម្ហូបហើយទៅម្នងដែរតមកប្រហែលបានលឿន បាទឥឡូវមហូបត្រៀមចិត្តហើយណោះ ចិត្តហើយ មានតាំងពីអីគេហ្នឹងគេហៅណែ សង្វាក់ សង្វាក់ ចា ធ្វើសង្វាក់ផង បាត់ដំបងហើយវាទិញផ្ញើ រៀបមកទៅទិញដល់បាត់ដំបង បាត់ដំបងគិតមកបាត់ដំបងទៅក៏ផ្ញើ អូខេ ទិញកូនខ្ញុំក៏ទិញឲ្យអ៊ំក៏ទិញគិតមកទៅឡើងមកទៅក៏ផ្ញើ បាទបាទតោះឥឡូវយើងចូលសាច់រឿងរបស់យើងបន្តសមាជិកគ្រួសារម៉ានអ្នក មកជិកគ្រួសារមាន6នាក់ 6នាក់ណោះ ចា ហើយឥឡូវគ្រួសារបងពេលច្រើនទៅសម្បូរអ្នកសន្សំលុយហ្មង សំលុយ កូន ចូលមួយទៀត បាទ កូនក ូនបន្ត ឃើញថា ទៀត ប្រាប់កូនទៅថាកូនឯងដាក់សំទៅក្រែងយើងនឹងខ្លួនចាយអស់កូនឯងដាក់ទៅក្រែងតិចច្រើនអស់យើងបានបាននៅខ្លួនខ្លះ បាទ ទៅពេលវាដកទៅយើងក៏បានដូចនឹងដែងខ្លះដែរកាន់ខ្លះដែរ បាទ ទៅពេលយើងបានដាក់នឹងខ្លួនចាយអស់អស់ ចាយអស់អស់ ចាណែនឿមណែកូនក្មេងសូវចាយធំពេកតែម្លំអស់គ្នាវាមកទៅមកដល់ក៏លេចកើតកើតអស់លុយទៅ អស់លុយ ទៅក្រែងដាក់គេទៅ10000ដល់20000ដល់យើងមានដាក់ដាក់ទៅរ៉ែរ៉ែទៅ បាទ ពេលខ្លះឆ្នាំយើងបានខ្លះទៅយើងចង់បានបាននោះយើងបានខ្លះទៅ បាទបាទ ឲ្យម៉ែម៉ែដែលសុកវងវងណាវិលជុំណា អូខេឥឡូវអឺនិយាយពីការសំហ្នឹងហើយបងសំមកដល់ឥឡូវប្រហែលវគ្គហើយ 5វគ្គ 5វគ្គហើយណាបាទ5វគ្គហើយ5វគ្គយើងគិតទៅវាដូចជា2ឆ្នាំ 2ឆ្នាំ 2ឆ្នាំកន្លះណោះ ចា ដោយសារយើងវគ្គ 5វគ្គ ខ្លីៗ នេះឯងចា បាទវគ្គខ្លីៗអញ្ចឹងបងសន្សំរៀងយូរក្រែលដែរហើយហេតុអីបានជាបងនៅចង់បន្តសន្សំទៀត តចង់បានលុយបាំងសម្បូរនេះ ធ្វើហ្នឹង ចាអត់គ្រប់លុយអត់គ្រប់ទៅទុកសិនចាក់ដីសិន ចាក់ដីសិន ចា ឥឡូវបានចាក់ដី ចាក់ដី ចាក់ដី អស់ចិត្ត1លាន អូចិត្ត1លាន ចា អញ្ចឹងទាំងអស់នេះគឺអឺពីការដែលយើងសន្ សំ សំណា លុយចាបានលុយមកណែបានកម្រងធ្វើនេះឯង ធ្វើហ្នឹងទៀតហើយ ក្រោយ ឆ្នាំក្រោយឆ្នាំក្រោយយើងត្រៀម ចាត្រៀមបើថាវគ្គក្រោយបានមកអត់ទាន់គ្រប់ទុកសិនចាំចូលឆ្នាំទៅម្ដងបានមួយវគ្គទៀតចាំបាំងទៅចូលឆ្នាំត្រឹមលេខសិនតា ទ្រាំសិន ចាប្រាប់ប្តីថាឲ្យទិញសង្ស័យ3 4ស្លាប់មកយកអាត្នាត្នៃលេងលេងជូសសិន ជុះសិនតា ចា បាទ ជូសសិនទៅចាំដល់ពេល ជាង ដល់ជុំយកអត់ទាន់បានបាំងដែរយើងបានលុយមកយើងត្រៀមសិន បាទ ត្រៀមថាបានថាអបមកថាតាម1000អុយគ្រប់បាំងគ្រប់អុយយើងដល់ចូលឆ្នាំអាចថាដល់ចូលឆ្នាំបានប៉ុណ្ណោះហើយយើងគឺយកមកបាំងទៅមិនបងថាបាំងកូនថាម៉ាក់កូនថាម៉ែមិនគ្រប់ដឹងមើលទៅគិតទូទឿទៅគ្រប់ទេ បាទ ចាក់ដីចាក់ដីផយផងលុយមកលៀនជាងធ្វើម៉េចគ្រប់កូននេះជួយផងខ្លួនឯងផងមិនគ្រប់បាច់ទេ បាទ ចាំដល់ខាន់បានទុកសិនទៅយើងសកួរអត់ហ៊ានចាយអុយទេសកួរយើងគម្រោងទុកថាយើងធ្វើអុយយើងត្រៀមស្រេច ត្រៀមស្រេច ចា បាទអរគុណច្រើនហើយអឺយើងឃើញថាក្រុមគ្រួសារបងអាចយល់ដឹងពីការសំបានច្រើនណា ចា ហើយវាខុសគ្នាយ៉ាងម៉េចការសំខ្លួនឯងហើយនឹងការសំជាលក្ខណៈក្រុមណាវាខុសគ្នាយ៉ាងម៉េច ខុសគ្នាត្រង់ថានឹងសំខ្លួនឯងតែពេលចាំបាច់ដកព្រឹបព្រឹបអស់ដល់ពេលនឹងក្រុមយើងសំនឹងក្រុមហើយយើងត្រូវការ7យើងត្រូវការចង់បានធ្វើអុយទៅអុយយើងអាច7ប្រាក់ព្រេកបាន7មកយើងសំផងទៅយើងលុះផងទៅយើងលុយយើងអត់ទៅណាគង់វងនៅនោះឯង បាទ តែពេលដាក់ខ្លួនលុយវាអត់ដើរទៅណាវានៅនឹងឈោនោះយើងដកអស់អស់ចាអត់មានអុយដើរទៅមុខទេ អត់មាន ចា បានទៅ ដល់ មុខទេ ពេលដាក់សំយើងដាក់សំទៅយើងត្រូវការយើងចៃមកយើងលុយយើងសំផកមកទៅអាចយើងមានពេលកំណត់យើងលុះយើងលុះតាមនោះទៅយើងមានសមត្ថភាពលុះច្រើនច្រើនលុះតិចតិចទៅតាមសម បាទ ត្ថភាព បាទ ចា បាទជិះវៀងការដែលយើងខ្ចីលុយពីខាង ចា ក្រៅណោះ ខាងក្រៅ ហើយបើយើងខ្ចីនៅក្នុងក្រុមយើងយើងបានជួយក្នុងក្រុមយើង ចា ដែរ ជួយ ដូចជាខ្លួន ចា យើងដូចជាអ្នក ចាវិល ក្រុម ជុំចាក្នុងក្រុមយើងវិលទៅមក វិលទៅមក ចា បាទអញ្ចឹងអានេះជាអត្ថប្រយោជន៍បើសិនជាយើងសន្សំខ្លួនឯងបងថាវាដល់គោលដៅណា ចាដល់ បាទយើងគិតថាមួយឆ្នាំបានយើងប្រើប្រាស់លុយនោះប៉ុន្តែមិនដល់មួយឆ្នាំផងយើងប្រើអស់បាត់ហើយ ចា អត់ នៃ ដល់គោលដៅ ការនៃការអស់ បាទយើងឃើញមានចាក់ដី ចា ដូចជាកូនបងអឺ បានផ្ទះ គាត់ បានម៉ូតូ ធ្វើ បាន ផ្ទះ ចា បានម៉ូតូបានអីទៀតណោះ ចា បាទអឺ តែ សត្វតែ ឃើញកូនតស៊ូបានប៉ុណ្ណេះទៅជួយអកូនដែរ សប្បាយណា ចាសប្បាយ ញ៉ាំតែគាត់ធ្វើការ ធ្វើម៉េចឲ្យកូនបានឃើញមុខកូនមកឲ្យមានដុំកភូនមានអុយមានអុយទៅខ្ញុំជួយអ បា បាទ ចា ឃើញនឹងចិត្តគ្នាឃើញ ចា ភ្នែកអញ្ចឹងណា ចា ឃើញកូនមានអីមានអី ចា យើងសប្បាយចិត្ត ចា សម្រាប់ខ្ញុំវិញក៏សប្បាយចិត្តដែរអឺដោយសារឃើញការយកចិត្តទុកដាក់មានគោលដៅច្បាស់លាស់ ចា ហើយរកលុយបានអត់ខ្ជិះខ្ជាយមានន័យថា ចា យើងដាក់ចំគោលដៅច្បាស់ ចា លាស់លុយកាក់បើសិនជាយើងរកបានច្រើនប៉ុណ្ណាក៏ដោយបើសិនជាយើងអត់មានគោលដៅមានគម្រោងដាក់លុយទុកដាក់អត់ត្រឹមត្រូវអត់សល់មិនចឹ ចា ងទេ អត់សល់ទេ បាទ ទៅអស់ ទៅអស់បាទអញ្ចឹងអរគុណច្រើន ចា សម្រាប់ការធ្វើកិច្ចសម្ភាសអត់មានអីវែងឆ្ងាយទេគ្រាន់តែចង់ដឹងថាការអន្សំពិតជាជួយមែនឬអត់តែប៉ុណ្ណោះឯង ចាចា បាទសិនជាវាពិតជាអត្ថប្រយោជន៍អញ្ចឹងវាជាការល្អហើយ ចា បាទពួកយើងក៏សប្បាយចិត្តនឹងចូលរួម ចា ហើយនឹងធ្វើការ ធ្វើការតទៅមុខទៀតទៅ ហើយ មួយ អឺបងអាចនិយាយអីអឺពីអារម្មណ៍ពីអង្គការរបស់យើងដែលមកចុះជួយ មានការថ្លែងអរគុណអីឬក៏ទឹកចិត្តអីដែលចង់និយាយ មានអុយទេសំណូមពរឲ្យអ្នកខាងក្រុមការងារក្រុមសំលួយទាំងអស់គ្នាឲ្យធ្វើធ្វើការនេះធ្វើម៉េចឲ្យដល់ដំណើរការតមកលូនជុំគ្នាទៅយើងក៏ចេះតែបានទៅមុខទៀតទៅជួយណែនាំផ្សព្វផ្សាយតតគ្នាទៅកៃមានណាគេចង់សំចង់អុយទៅយើងប្រាប់តតគ្នាបានសំអស់គ្នា អ ហើយក្រុមការងារយើងទាំងអស់គ្នាក៏ក៏បានទៅមុខដែរលូនទៅមុខដែរ បាទបាទបាទអញ្ចឹងអរគុណច្រើនហើយសង្ឃឹមថាបងប្អូនផ្សេងផ្សេងទៀតនឹងបានដឹងព័ត៌មាន ដឹងពលមានតតគ្នាទៅចេះតែយើង ជួយ ចា គ្នាណា ជួយគ្នាទៅមុខ ហើយ ទៀតទៅ បើមានបងប្អូននៅឆ្ងាយអីបើយើងអាចស្គាល់បងប្អូននៅឆ្ងាយយើងក៏មាន ចា ការផ្សព្វផ្សាយ ផ្សព្វផ្សាយ ណោះ ទៅក្រែងយើងខាងនៅកញ្ចងទៅយើងក៏ក្រុមការងារកញ្ចោះទៅតាមនោះដែរ ចុះទៅតាមនឹងដែរបាទអញ្ចឹងជាចុងក្រោយហើយសូមជូនពរបង ចា នៅក្រុមគ្រួសារ ចា ហើយកូនចៅហ្នឹងឲ្យមានសុខភាពល្អហើយប្រកបមុខរបរហើយដំណើរការជាពិសេសការសន្សំប្រាក់ឲ្យបានជោគជ័យនៅ ចា ឆ្នាំថ្មី ចាចា បាទអរគុណច្រើន អរគុណ ជម្រាបលា ច្រើនចាបាយ